ពីមិនថា Vivo មិនថាក្រុមហ៊ុនផ្សេងផ្សេងនឹងមកវាយផ្ដួលឬក៏បច្ចេកទេសរបស់ពួកគេបានគឺវាពិតជាល្ងង់ខ្លាំងណាស់បើសិនជាអ្នកមែនឯងធ្លាប់ជោគជ័យនៅអតីតកាលហើយអ្នកតែងតាំងក៏ប៉ុន្តែទាំងអស់នោះវាមិនបានផលវាអត់បានផលយកទៅប្រើហើយវាមិនឃើញផលអីសោះតែម្ដងមាន bonus time ឲ្យណា bonus របស់ time ហ្នឹងដែល bonus របស់អ្នកដែលចង់បានតម្លៃដើមតម្លៃពិសេសហ្នឹងឆាតចូលទៅក្នុង Telegram ពេលហ្នឹងហើយបើសិនជាអ្នកមានអារម្មណ៍ថាអូយអ្នកគ្រូខ្ញុំចង់ប្រឹក្សាសិនខ្ញុំចង់ដឹងថាវគ្គហ្នឹងវាត្រូវនឹងខ្ញុំច្បាស់ដែរក៏ខ្ញុំចង់សួរច្បាស់ខ្ញុំចង់និយាយច្បាស់ចឹងអ្នកអាចcreate screenshot video នឹងហើយឆាតឆាតទៅក្នុង Telegram ណា @blinda19 ហើយឆាតថាសុំប្រឹក្សា VIP ណាសុំប្រឹក្សា VIP អាហ្នឹងគឺសម្រាប់អ្នកដែលចង់ប្រឹក្សាណោះអ្នកគ្រូឲ្យការប្រឹក្សាជា mentor ជាគ្រូចាប់ដៃប្រវឹកអ្នករៀនបែបចាប់ដៃធ្វើមានការសួរតាម Telegram ឆ្ងល់កន្លែងណាសួរកន្លែងហ្នឹងអ្នកមិនយល់អីអ្នកឆាតសួរបានគ្រប់ពេលវេលាមានអ្នកគ្រូ Melinda ហើយនឹងក្រុមការងារចាំឆ្លើយចាំប្រាប់អ្នកលើកដែរតែពេលដេកនិយាយទៅលើកលែងតែពេលដេកទេដេកមិនបានឆ្លើយអ្នកទេណាតែបើក្រុមការងារអ្នកគ្រូអត់តន់គេងគាត់នឹងឆ្លើយអ្នកតែបើអ្នកគ្រូគេងអ្នកគ្រូដេកដែរអ្នកគ្រូបានឆ្លើយទេអានឹងសុំយាហើយណាតើតាងើបអត់បានទៅឆ្លើយអូខេដែរដូច្នេះអ្នកគ្រូចាំជួបអ្នកនៅក្នុងក្លាសរៀន